ៅកម្ពុជាមានមនុស្សច្រើនអ្នកណាស់កើតមកមិនមានសំណាងដោយមនុស្សឯទៀតទេដោយសារតែគាត់កើតនៅក្នុងគ្រួសារក្រីក្រអញ្ចឹងទេគឺជីវិតគឺលំបាកទាំងការហូបចុកទាំងការអប់រំទាំងការស្នាក់នៅគឺមិនសូវជាបានល្អដោយគ្រួសារឯទៀតដែលទូទាឡើយកើតមកជាអ្នកក្រគឺភាគច្រើនត្រូវបានសង្គមរើសអើងត្រូវបានអ្នកខ្លះតែគាត់ជាអ្នកមានចំនួនថ្មីមើងងាយគ្នាដែលនៅក្រអញ្ចឹងទេគឺយើងប្រឈមនឹងការជឿចាប់ដែលសារថាយើងកើតមកមិនស្ថិតនៅក្នុងគ្រួសារដែលគាត់ទូទាពេលដែលយើងចេញរស់ស៊ីទៅតែងតែជួបនៅបញ្ហានៅក្នុងការរស់ស៊ីដែរពេលធ្វើការក៏មានបញ្ហាពេលដែលយើងចេញរស់ស៊ីទៅក៏យើងអ្នកខ្លះក៏ជួបនឹងបញ្ហានៅក្នុងការរស់ស៊ីយូរយូរទៅគឺនៅសល់តែបំណុលត្រូវបានគេមើលងាយគេថាមុខរបរយើងតូចតាចមិនដូចជាមុខរបរគេដែលធំដុំឬក៏អ្នកខ្លះត្រូវបានគេមើលងាយដោយសារតែរស់ស៊ីយូរយូរទៅមិនសូវជាឡើងប៉ុន្មានទេអញ្ចឹងចង់ប្រាប់តអ្នកគ្នាថានេះហើយវាជាជីវិតយើងកើតមកមិនបានស្ថិតនៅក្នុងគ្រួសារដែលទូទាមានបានដូចគេហើយយើងត្រូវលំបាកក្នុងជីវិតដោយរស់ស៊ីនៅមុខរបរតូចៗហើយរស់ស៊ីយូរយូរទៅនៅសល់តែបំណុលអញ្ចឹងវាប្រឈមនឹងទុកលំបាកច្រើនយើងប្រឈមនឹងការឈឺចាប់ច្រើនប៉ុន្តែចង់ប្រាប់ទាំងអស់គ្នាថាកុំការទុកអីពួកអីការទុកទៅក៏យើងវាមិនបានអ្វីមកវិញដែរអញ្ចឹងត្រូវតែធ្វើអារម្មណ៍យើងឲ្យស្រួលហើយត្រូវតែខំច្នៃការឈឺចាប់នៅក្នុងសង្គមនឹងឲ្យវាទៅជាកម្លាំងចិត្តដើម្បីជំរុញឲ្យខ្លួនឯងហ្នឹងមានការផ្លាស់ប្ដូរអញ្ចឹងកុំនៅឈឺចាប់ប៉ុន្តែយើងខ្លួនឯងមិនខំផ្លាស់ប្ដូរខ្លួនឯងឲ្យคลายទៅជាមនុស្សដែលពូកែជាងមុនឲ្យคลายទៅជាមនុស្សដែលចេះតស៊ូជាងមុនអញ្ចឹងយើងអត់បានកែច្នៃការឈឺចាប់ហ្នឹងវាទៅជាកម្លាំងចិត្តទេតែនេះខ្ញុំបានជួបបងស្រីម្នាក់ដែលគាត់បានមកជួបខ្ញុំដើម្បីសុំជាយោបល់ខ្លះៗតាក់ទងជាមួយនឹងការងារគាត់ហ្នឹងគាត់ក៏បានបង្ហើបប្រាប់ខ្ញុំថាគាត់ធ្លាប់មានការឈឺចាប់នៅក្នុងគ្រួសារដោយសារតែអាជីវកម្មដែលគាត់ជាអ្នកលក់ពងទាបានអញ្ចឹងជីវភាពគាត់មិនសូវជាទូទាទេហើយត្រូវបានម្ដាយគាត់មានការរើសអើងអញ្ចឹងទេគឺគាត់មានការឈឺចាប់ខ្លាំងនៅពេលដែលគាត់ក្ររហូតគាត់និយាយដល់សឹងតែទប់ទឹកផ្នែកមិនបានអ្វីដែលខ្ញុំសង្កេតឃើញហ្នឹងគឺឃើញថាបងស្រីគាត់ឆ្លងនៅការលំបាកអាជីវកម្មគាត់តូចតាចជីវិតគាត់លំបាកត្រូវរកលុយដើម្បីចិញ្ចឹមកូនតូចតូចឲ្យមានការសិក្សាល្អប៉ុន្តែគាត់អាចបានបាក់ទឹកចិត្តនៅក្នុងការរស់នៅទេគាត់ចេះលើកទឹកចិត្តខ្លួនឯងគាត់ចេះស្វែងរកនៅការសិក្សាខាងក្រៅផ្សេងៗអប់រំចិត្តគាត់ដើម្បីឲ្យគាត់ពូកែជាងមុនហើយទីបំផុតទៅគាត់ក៏បានចាក់ចេញពីអាជីវកម្មជាអ្នកលក់ពងទានឹងទៅជាអ្នកលក់អចលនទ្រព្យដែលធ្វើឲ្យគាត់មានជីវភាពទូទាជាងមុនអញ្ចឹងតាមគំរូរបស់បងស្រីម្នាក់ដែលខ្ញុំបានជួបហើយនឹងយើងអាចសន្និដ្ឋានបានថាដើម្បីអាចកែច្នៃការជួយចាប់ឲ្យទៅជាកម្លាំងចិត្តបានទាំងអស់គ្នាទី1ទៅជានឹងខំថ្មីសង្កត់ចិត្តពួកឯងយើងមិនអាចកែប្រែវាសនាបានទេពួកយើងកើតក្នុងតកោអ្នកក្រគឺត្រូវចាប់ដើមពីក្រហើយប៉ុន្តែយើងត្រូវតាំងចិត្តថាយើងវាមិនក្រមកជីវិតទេអញ្ចឹងហើយទី2គឺត្រូវទៅរៀនដាក់គោលដៅជីវិតចាប់ពីពេលនេះតទៅបើយើងនៅជាកូនសិស្សទេក៏ត្រូវតែមានគោលដៅជីវិតពេលដែលយើងកំពុងធ្វើការអូខេក៏ត្រូវតែមានគោលដៅជីវិតហើយពេលដែលយើងចេញរស់ស៊ីតែយើងត្រូវតែមានគោលដៅជីវិតដែរឲ្យវាច្បាស់នៅពេលដែលយើងមានគោលដៅច្បាស់ហើយទោះបីជាយើងឆ្លងនៅការលំបាកយ៉ាងណាក៏យើងអាចមានកម្លាំងចិត្តនៅក្នុងការបន្តទៅមុខទៀតដែរហើយទី3ចុងក្រោយនៅពេលដែលយើងដឹងគោលដៅនៅក្នុងជីវិតហើយអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺត្រូវតែខំប្រឹងសំលៀងខ្លួនឯង
ហើយខ្លាយទៅជាមនុស្សដែលពូកែជាងមុនហើយខ្លាយទៅជាមនុស្សដែលក្លាហានជាងមុនហើយខ្លាយទៅជាមនុស្សដែលហ៊ានប្រឈមនឹងការលំបាកជាងមុនអញ្ចឹងសំលៀងខ្លួនឯងត្រូវតែខំអានត្រូវតែខំរៀនពីមនុស្សពូកែប្រកែនៅជុំវិញខ្លួនត្រូវតែហ៊ានសាកពីការងារដែលយើងកំពុងប្រឈមអញ្ចឹង ខំលៀងខ្លួនឯងសង្កត់ចិត្តហើយហ៊ានឲ្យមានគោលដៅទាំងអស់ហ្នឹងយើងនឹងអាចកែច្នៃនៅការជឿចាប់ដែលយើងកំពុងទទួលហ្នឹងវាទៅជាឱកាសវាទៅជាកម្លាំងចិត្តដើម្បីឲ្យយើងជោគជ័យទៅអនាគត